rồi miền sọc xoắn tiếp hiệp Campuchia nơi thể chư chấp đời xa cổ mình nâng xâm nó chiếc tu phi xong kriếm sư tay chỉ riêng rõ thằng ấy chiếc bị xe nơi tam nằm bón đài chi à tay tạ xa mò rập hủ nẹ bắt bong chỉ vật nâng nẹ rôn rồi buông rồi hốt đó bắt bong à vẹ dè vẹ nơi tay bắn to cát miến nông bật tế nơi đầm bón à dì à khnê mùi nì ចាប់តាំងពីខែមករាឆ្នាំ1979រហូតដល់ពេលបច្ចុប្បន្ននេះមានជនរងគ្រោះដោយសារគ្រាប់មីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមចំនួនប្រមាណជាង 60,000 ពលអ្នក 1,000 ឲ្យពីការអវយវៈចំនួនជាង 9,000 អ្នកភីចរើននៃជនរងគ្រោះជាបរិសុទ្ធនិងក្មេងប្រុសអាយុក្រោម15ឆ្នាំគ្រោះថ្នាក់ដោយសារមីននិងគ្រាប់មិនទាន់ផ្ទុះត្រូវបានគេរកឃើញនៅមូលហេតុជាច្រើនក្នុងនោះការប្រថុយប្រថានចូលក្នុងតំបន់សង្ស័យឬមិនទាន់មានការបោះសម្អាតមីនការកែច្នៃការលេងគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះក្នុងគោលបំណងផ្សេងៗការស៊ីឈ្នួលដោះមីនក្រៅផ្លូវការ นังกาปราปรักเครื่องยนต์กรุบประเภทลือตําบลสงสัยជាដើមតែគាត់មកវាខ្ញុំទៅមើលគេឆើមើលគេខ្លោគាត់ហ្នឹងចាក់ទៅក្នុងគាត់ហ្នឹងទៅវាផ្ទុះហ្នឹងខ្ញុំវាបែកជើងខ្ញុំទៅឃើញស្ពឹកស្ពឹកខ្ញុំថាត្រូវគាត់ជើងបានគឺយកគាត់មកដំបានទៅកូនឆ្លាប់នោះមីភូមិនាំខ្ញុំទៅកាប់ ជីមិនឈើយំធ្វើភ្នីនឹងកើតជូត្រែស្រាប់ដល់ទៅទៅភ្នីមិនជន់ទេត្រឡប់មកវិញបានអាចជន់មីនបាទនៅព្រីនេះក៏មានព្រីធំនេះព្រីរបស់ហើយអត់មានផ្លាកសញ្ញាអីទេកន្លែងនោះខ្ញុំធ្លាប់ដើរមានគេចាប់អារម្មណ៍ថាក្នុងចកានោះមីននៅសល់ពីចំនួនណាចំនួនណាអត់ដែលដឹងទេសូមសូមពូកុំឲ្យបងប្អូនលេងក្រាប់មីនអ្នកគាត់ថាដល់ជីវិតពីការទៅចាប់ដើរ បាទណាខ្ញុំគិតថាសាហាវណាវាស្លាប់ដោយថាមិនសំខាន់ថាមនុស្សធំមនុស្សតូចមិនថាសត្វឬក៏អុយទេអុយតែប៉ះវាគឺវាសំឡាប់ទាំងអស់សពថ្ងៃគឺសុខសន្តិភាពហើយយើងឯករាជ្យហើយកុំអុយពីការដូចជាខ្ញុំទៀតបើសិនជាបងប្អូនដើរទៅកន្លែងណាក៏ដោយបើសិនបើឃើញមានមីនសូមបងប្អូនកុំដើរទៅមុខ ត្រូវដើរថយក្រោយតាមគន្លងចាស់ដែលបងប្អូនដើរការអប់រំកាត់បន្ថយគ្រោះថ្នាក់មីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមនៅតែជាសមាសភាពដ៏សំខាន់មួយដើម្បីសម្រេចបាននូវគោលដៅរបស់ផែនការយុទ្ធសាស្ត្រជាតិសកម្មភាពមីន 2018-2025ក្នុងការកាត់បន្ថយគ្រោះថ្នាក់និងផលប៉ះពាល់អវិជ្ជមានដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមនៅតាមសហគមន៍ការអប់រំកាត់បន្ថយគ្រោះថ្នាក់មីននិងសំណល់ជាតិផ្ទុះពីសង្គ្រាម ត្រូវបានអនុវត្តនៅក្នុងប្រទេសកម្ពុជាតាំងពីឆ្នាំ1993មកម្លេះក្នុងគោលបំណងកាត់បន្ថយការប្រព្រឹត្តដែលមានហានិភ័យខ្ពស់របស់អ្នកដែលរស់នៅឬធ្វើការនៅក្នុងតំបន់ដែលរងគ្រោះដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមអាជ្ញាធរមីនត្រូវបានបង្កើតឡើងដើម្បីគ្រប់គ្រងតាមដាននិងសម្របសម្រួលវិស័យសកម្មភាពមីននៅកម្ពុជា សកម្មភាពអប់រំកាត់បន្ថយគ្រោះថ្នាក់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមដោយមានការចូលរួមអនុវត្តពីប្រតិបត្តិការអប់រំជាតិនិងអន្តរជាតិគឺជាសសរស្តម្ភដ៏ចម្បងមួយនៅក្នុងវិស័យសកម្មភាពមីនក្នុងការចូលរួមកាត់បន្ថយគ្រោះថ្នាក់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាម ច្បាប់ស្តីអំពីការគ្រប់គ្រងអាវុធជាតិផ្ទុះដែលបានចែងថា ជនណាកែច្នៃគ្រឿងផ្ទុះប្រភេទដោយគ្មានការអនុញ្ញាតត្រូវផ្ដន់ទោសដាក់ពន្ធនាគារពី6ខែទៅ2ឆ្នាំនិងពិន័យជាប្រាក់ពី50,000រៀលទៅ2លានរៀលដោយបន្ទាន់គិតពីបទល្មើសព្រំប្រទល់ផ្សេងៗទៀតក្នុងករណីរកឃើញសំណោះជាផ្ទុះនៅកន្លែងណាមួយជាបឋមសូមជួយមានវិធានការការពារកន្លែងនោះកុំឲ្យមានគ្រោះថ្នាក់ដល់អ្នកដទៃផ្សេងទៀតហើយទន្ទឹមនោះ សូមមេត្តាជួយផ្តល់ព័ត៌មានដល់អាជ្ញាធរមានសមត្ថកិច្ចដែលនឹងជិតបំផុត
ដើម្បីមានវិធានការយកចេញជាបន្ទាន់ឯកឧត្តមទេសរដ្ឋមន្ត្រីលីធុចអនុប្រធានទី1អាញាធមមីនមានប្រសាសន៍អំពាវនាវយ៉ាងដូចនេះថាក្នុងនាមសម្ដេចដេជោនាយករដ្ឋមន្ត្រីនិងជាប្រធានអាញាធមមីនខ្ញុំសូមសំណូមពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់កុំប៉ះពាល់កែឆ្នៃដំគប់លេងក្របមីននិងក្របមិនទាន់ផ្ទុះព្រោះបណ្ដាលឲ្យគ្រោះថ្នាក់ពិការនិងបាត់បង់ជីវិតព្រមទាំងប៉ះពាល់ដល់សេដ្ឋកិច្ចគ្រួសារនិងសង្គមជាតិយើងការអប់រំពីគ្រោះថ្នាក់ដោយសារមីននិងសំណល់គ្រាប់ទុះពីសង្គ្រាមជាភារកិច្ចរបស់យើងទាំងអស់គ្នា